ៃនឹងចាប់ផ្ដើមត្រួតពិនិត្យលើអ្នកលក់ដូរចល័តតាមចិញ្ចើមផ្លូវនិងតម្រូវឲ្យរកទីតាំងជួលសម្រាប់អាជីវកម្មអញ្ញាធិបតេយ្យនៃទីក្រុងបាងកកប្រទេសថៃនឹងពិនិត្យមើលពីប្រាក់ចំណូលរបស់អាជីវករលក់ដូរតាមផ្លូវនៅក្នុងរាជធានីនេះដោយតម្រូវឲ្យអ្នកដែលមានប្រាក់ចំណូលលើសពី 25,000 បាតឬប្រហែល680ដុល្លារអាមេរិកក្នុងមួយខែឡើងទៅត្រូវតែជួលទីតាំងលក់ដូរឲ្យបានសមរម្យលែងអនុញ្ញាតឲ្យលក់តាមចិញ្ចើមផ្លូវតទៅទៀតហើយនេះយោងតាមការចុះផ្សាយដោយសារមានវៀតណាម VN Expressអភិបាលរាជធានីបាងកកលោកឆាតឆាតស៊ីទីពុនបានប្រកាសកាលពីសប្តាហ៍មុនថាអ្នកលក់ដូរតាមដងផ្លូវដែលរកចំណូលបានតិចជាង680ដុល្លារក្នុងមួយខែអាចបន្តលក់ទំនិញនៅលើចិញ្ចើមផ្លូវនិងទីសាធារណៈជាបន្តទៀតបានប៉ុន្តែបើមានប្រាក់ចំណូលលើសពីនេះគឺមិនអនុញ្ញាតឲ្យលក់នៅលើចិញ្ចើមផ្លូវទៀតនោះឡើយគណៈដែលអាជ្ញាធរកំពុងតែខិតខំកែលម្អសោភ័ណភាពទីក្រុងនិងរៀបចំសណ្ដាប់ធ្នាប់តាមចិញ្ចើមផ្លូវឡើងវិញអ្នកលក់ដូរតាមដងផ្លូវដែលនឹងតម្រូវឲ្យជួលទីតាំងសមរម្យនោះគឺអាចរកជួលទីតាំងដែលកំណត់ដោយអាជ្ញាធរជាមួយនឹងការផ្ដល់ជូនតម្លៃជួលទាបហើយវិធានការនេះនឹងត្រូវចាប់ផ្ដើមអនុវត្តក្នុងពេលឆាប់ៗខាងមុខនេះបើតាមការិយាល័យព័ត៌មានជាតិរបស់ថៃបានដឹងថាតាមបទបញ្ញត្តិនេះគឺអ្នកលក់ទាំងអស់ត្រូវតែចុះឈ្មោះក្នុងប្រព័ន្ធចំណូលជាតិនិងពន្ធដារដើម្បីបន្តសកម្មភាពអាជីវកម្មរបស់ពួកគេហើយអាជ្ញាធរក៏ងាយស្រួលក្នុងការតាមដានពីប្រាក់ចំណូលរបស់ក្រុមអាជីវករផងដែរជាមួយគ្នានេះអ្នកលក់ដូរតាមចិញ្ចើមផ្លូវទាំងនោះក៏ត្រូវប្រកាន់ភ្ជាប់នូវការថែទាំបរិស្ថាននិងអនាម័យនៅកន្លែងលក់របស់ពួកគេបើមិនដូច្នោះទេអាចនឹងត្រូវប្រឈមនឹងការហាមឃាត់លែងឲ្យលក់តទៅទៀតអញ្ញាធិបតេយ្យទីក្រុងបាងកកបានប៉ាន់ប្រមាណថាមានអ្នកលក់តាមចិញ្ចើមផ្លូវចំនួន 20,000 អ្នកកាលពីឆ្នាំមុនហើយមកទល់នឹងពេលនេះទីក្រុងនេះបានបង្កើតមជ្ឈមណ្ឌលចំនួន125កន្លែងសម្រាប់អ្នកជួលលក់ដូរចំនួន 10,000 អ្នកផងដែរ